បងធ្វើគេណា bro? នេះខ្ញុំពងរកមើលការងារនៅក្នុង website នេះព្រោះអីទៅដល់ពេលដែលសាលាយើងជា intern ហើយណាហើយប្រហែលការងារបាននៅ ខ្ញុំរកមើលការងារច្រើនកន្លែងដែរប៉ុន្តែចាប់អារម្មណ៍កន្លែងមួយនៅ CADT។ ហើយគឺផ្នែកគេខ្លះ? នៅហ្នឹងគេដូចមានខាងផ្នែក network មួយនិងខាងផ្នែក pen test មួយតែបើឲ្យខ្ញុំចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍ខាង network ជាង។ ខ្ញុំដូចជាចាប់អារម្មណ៍ខាងផ្នែក pen test ហ្នឹងដែរតា។ អញ្ចឹងយើងចាំទៅ apply ទៅខាងហ្នឹងហ្មងអញ្ចឹងចាំតម្លាក់ CV ទៅខាងហ្នឹងទៅចាំខ្ញុំតម្លាក់ contact បង HR នៅហ្នឹងឲ្យ។ ហ្នឹងហើយចាំ bro ជួយ send contact គាត់មកខ្ញុំ apply ទៅដែរ។ ហ្នឹងហើយហ្នឹងហើយ។ អឺសួស្តីបងចាបងសម្រាប់ CV បងបាន review ហើយហើយថ្ងៃស្អែកម៉ោង6បងអាចមកសម្ភាសបាននៅ CDT អគារ IDFI បន្ទប់802ចូលជាមួយនឹងបង អញ្ចឹងបងអាចណែនាំខ្លួនពីបាន? បាទបងខ្ញុំឈ្មោះយ៉ាងវិទូដែលជានិស្សិតឆ្នាំទី3ហើយសិក្សាទៅលើជំនាញ Telecom Engineering។ បាទបងខ្ញុំឈ្មោះខុនបញ្ញាហើយសប្តាហ៍ថ្ងៃខ្ញុំជានិស្សិតឆ្នាំទី3រៀនជំនាញខាង Cyber Security។ អឺសូមសូមអរគុណបងដែលបានណែនាំខ្លួនពីផ្ទាល់ខ្លួនអញ្ចឹងខ្ញុំសូមសួរមួយសំណួរទៀតថាហេតុអីបានបងប្អូនមានចំណាប់អារម្មណ៍ចង់ដាក់ពាក្យមកធ្វើការ intern នៅខាងក្រុមហ៊ុនបង? អរគុណសម្រាប់សំណួរបងចំពោះមូលហេតុដែលខ្ញុំមកដាក់ពាក្យនៅខាងក្រុមហ៊ុនបងដោយសារតែខ្ញុំបានឃើញជាមួយក្រុមហ៊ុនបងជ្រើសយកខាង network ដែលខ្ញុំចូលចិត្តទៅលើខាង network មែនទែនហើយវាទាក់ទងទៅនឹងជំនាញរបស់ខ្ញុំហើយខ្ញុំឃើញខាងក្រុមហ៊ុនបងគឺ offer សម្រាប់អ្នក intern ច្រើនមែនទែនចឹងខ្ញុំមានចំណាប់អារម្មណ៍ចង់មកដាក់ពាក្យនៅខាងបងដើម្បីសាកល្បងមើល។ បងបងឃើញក្នុង CV បងប្អូនបងដាក់ចង់ apply ទៅលើផ្នែក pen testing អញ្ចឹងបងចង់សួរថាតើហេតុអីបានជាបងមានចំណាប់អារម្មណ៍ចង់ apply ទៅលើ position មួយហ្នឹង? បាទបងទី1គឺខ្ញុំចូលចិត្តខាង Cyber Security ខ្លាំងមែនទែនហើយសប្តាហ៍ថ្ងៃខ្ញុំក៏កំពុងតែបន្តការសិក្សាលើជំនាញនោះផងដែរហើយមូលហេតុដែលខ្ញុំជ្រើសរើសយកជំនាញ pen testing ហ្នឹងដោយសារតែខ្ញុំចង់ជួយទៅលើ business ដើម្បីស្វែងរកនៅ vulnerability ទៅលើ app ឬក៏ website របស់គាត់ដើម្បីការពារ business របស់គាត់ឲ្យ running smoothly។ 3 days later. ចុំ bro បងអង្គុយធ្វើគេហ្នឹង? ខ្ញុំអង្គុយលេងអ្នកអង្គុយអូមើល Facebook អ្នកពលពីគេ update ថ្មីហើយនិយាយចឹង bro ទៅសម្ភាសន៍មុនមិនដែរ? ខ្ញុំចូលសម្ភាសន៍តាចុះ bro យ៉ាងមុនសម្ភាសន៍ធ្វើបានល្អអត់? ខ្ញុំធ្វើបានល្អតែសំណួរគាត់សួរមកខ្ញុំឆ្លើយបានទាំងអស់ប៉ុន្តែគាត់ថាពី3ថ្ងៃចាំគាត់តាក់ទងមកគាត់សុំតាក់ទងគឺគាត់តាក់ទងមកល្មម។ ថ្ងៃនេះបងអាចចូលធ្វើការបាននៅថ្ងៃច័ន្ទអាទិត្យក្រោយបងហើយពេលពេលខ្ញុំធ្វើការគឺម៉ោង8ដល់ម៉ោង5នាទីបង។ គឺខ្ញុំជាប់ដែរតែចឹងយើងចាំជួបគ្នានៅកន្លែងធ្វើការ។ ហ្នឹងហើយ bro congrats ចាំជួបគ្នាទៅ មួយឡាក់ទៅចេញទៅសិនណា។ បាទ។ បងបាទគាត់ក៏ទៅគាត់គាត់នៅខាងនេះខ្ញុំចាំជួយមើលណែនាំមក គាត់ position របស់យើងដែរមែន? បាទគាត់នៅខាងហ្នឹងដែរ។ OK បងអញ្ចឹងចាំបើសិនជាមានបញ្ហាបង គាត់ថ្ងៃនេះហ្នឹង ច្រើន លោកណា ស្រីបង។ អឺគាត់ជាបុគ្គលិកសំខាន់នៅអាមិនយើងហ្នឹងចាំគាត់ឈ្មោះបញ្ញាហើយខ្ញុំជួយណែនាំមក។ បាទបងបងបញ្ញាជិះទៅបងត្រៀមតុក សួស្តីបងមានការងារអីខ្ញុំជួយហ៎បង? ឥឡូវដូចជាអត់ត្រូវមានការងារអីឲ្យជួយបងឥឡូវបងគាត់តែមើលឯកសារឥឡូវបងគាត់ត្រូវការឯកសារខាងក្រៅអនឡាញជួយទៅ print របស់ទីបានអត់ចាំឯកសារដែលបង send តាម Telegram ឲ្យ។ បាទបងបាទ។ ហើយអឺពេលបងឯងត្រូវឯកសារហើយអាចចាំឆ្លៀតទៅដាក់កាហ្វេបងឲ្យបងផង។ បាទបងបាទ។ អរគុណ។ បាទអរ ហើយបង។ បងឯកសារបងឲ្យខ្ញុំ print ឥឡូវខ្ញុំ print ឲ្យបង។ អូ OK អរគុណច្រើន។ ហើយនេះកាហ្វេរបស់បង។ បាទបាទអរគុណច្រើន។ បង បាទ។ បងជួយបញ្យល់កន្លែងនេះខ្ញុំតិចបានទេបងដោយសារខ្ញុំតែចូលថ្មីខ្ញុំអត់សូវយល់ទេបង។ ចាំមើលតិចទៀតឥឡូវបងពងឲ្យវល់បន្តិចបងឡាយតែធ្វើអីឲ្យគេតិចសិន។ បាទអត់អីទេបង។ A few minutes later. បងកន្លែងនេះគេធ្វើមិនបង? ចាំតិចអូចាំតិចអូបងពងតែធ្វើ report អីឲ្យគេតិចសិនអត់ហើយចាំញ៉ាំបងតនេះចាំបងជួយមើលឲ្យ។ អត់អីទេបងអរគុណ។ OK ឥឡូវបងមានការងារតូចមួយដែលអូនឯងអាចធ្វើបានឥឡូវបងនឹងធ្វើការបោះការងារហ្នឹងឲ្យអូនឯងតាមរយៈ email សូមអូនឯងចូលទៅឆែកមើលតាមរយៈហ្នឹងហើយបន្តមកទៀតពេលអូនឯងធ្វើរួចហើយចាំបងជួយពិនិត្យមើលបើសិនជាមានចំណុចខ្វះខាតបងនឹងបរៀនអូនឯងបន្ថែមទៅលើអាហ្នឹងទៀត OK? បាទបងបាទ។ តើណា។ ចាំខ្ញុំឆែកមើលហើយខ្ញុំនឹងព្យាយាមធ្វើវាឲ្យបានល្អ ហ្នឹងហើយហ្នឹងហើយ។ ហើយបើសិនជាខ្ញុំឆ្ងល់ខ្ញុំសួរបងតាមក្រោយ។ អត់អីទេបងតនេដៃបងជួយប្រាប់បន្ថែមឲ្យអី។ បាទបាទបងត្រង់ចំណុចនេះខ្ញុំអត់សូវយល់បងជួយកែខ្ញុំតិចមើល។ មកតិចមើល OK ត្រង់ចំណុចហ្នឹងបងចាប់អារម្មណ៍ទៅឃើញអា function system ហ្នឹងអូនឯងដាក់បញ្ចូលហ្នឹងវាអត់ស៊ីជាមួយនឹងការងារដែលអូនឯងកំពុងធ្វើទេដោយសារតែរបស់ហ្នឹងវារាងហួសសម័យហើយបើសិនជាយើងដាក់ឲ្យអតិថិជនប្រើក៏វាអត់សូវល្អដែរវាងាយស្រួលក្នុងការដែលគេ hack ចូលឬក៏ចូលទៅមើលទិន្នន័យក្នុងនោះឥឡូវបងណែនាំនៅ technology ថ្មីមួយដែលក្នុងក្រុមហ៊ុនបងកំពុងតែប្រើប្រាស់ហើយនឹងធ្វើអូនឯងដាក់បញ្ចូលទៅឥឡូវបងណែនាំឈ្មោះនេះ OK ណៅ OK ឥឡូវបងនឹង download ឲ្យអូនឯងហើយអូនឯងចាំដាក់បញ្ចូលហើយនឹងប្រើទៅចុះណានេះក្រុម បាទបាទបង។ OK។ បាទអរគុណច្រើនបង។ OK។ Many months later. ទៅណាហ្នឹងគួយលេងសិននេះមកនិយាយការងារឡើយ។ អើយការងារអត់សូវល្អសោះបង supervisor គាត់រវល់ពេកគាត់ធ្វើតែការងារគាត់សួរអីក៏គាត់អត់ប្រាប់សួរអីក៏គាត់អត់ប្រាប់ហើយគាត់ទៅឲ្យធ្វើតែការងារផ្សេងបានតែធ្វើមក print ឯកសារនិងឆុងកាហ្វេឲ្យគាត់។ ចុំមិនចឹង? អត់ដឹងដែរ bro ហើយការងារនៅខាង bro ខាងនោះមិនដែរ? បង supervisor ខ្ញុំដូចជាអត់អីផងគាត់ជួយបរៀនជួយណែនាំខ្ញុំបានច្រើនហើយមានបានreport ទៅខាងបង manager នៅ? ខ្ញុំអត់បាន report ទៅនេះអត់ដឹងទៅត្រូវ report ទៅមិនទេ។ ខ្ញុំគាត់ថា bro គួរតែផ្ដល់ហ្នឹងឲ្យគាត់ព្រោះអីនៅអញ្ចឹងទៀតដូចអត់កើតទេអី។ Hello ទូ។ សួស្តីបង។ ចឹងទូធ្វើការនៅកន្លែងយើងមួយរយៈហ្នឹងមានទៅឲ្យការងារទៅរលូនដោយសារខ្ញុំឮបញ្ញាគាត់ថាទូដែលអត់សូវចង់សម្រងមកបង supervisor អី។ ហ្នឹងហើយបងបើថាចុះសម្រងមកដូចមិនចុះសម្រងទេគ្រាន់តែមានបញ្ហាតិចតួច។ OK អរគុណច្រើនទូចឹងមកទៅសិនណា បាទហើយបង។ អញ្ចឹងចាំពេលល្ងាចហ្នឹងចាំទៅជួបខ្ញុំនៅ office តិចណា។ បាទបងចាំមើលចាំពេលខ្ញុំទៅនេះខ្ញុំទៅជួបបងព្រេអរគុណច្រើន។ Bye bye. បាទ។ មកមកណាអង្គុយសិន។ បាទបញ្ហាថា ខ្ញុំឮវិទូហើយនឹងបញ្ញាថាប៉ុណ្ណាដូចអត់សូវចុះសម្រងមួយវិទូអីឥឡូវមានប៉ុណ្ណាចង់មានអីនិយាយដែរ? ខ្ញុំដូចជាអត់សូវមានអត់មានថាមានយើងមានជាប់ចុះសម្រងកាន់តែខ្ញុំនឹងអត់សូវបានចាប់អារម្មណ៍មួយគាត់អញ្ចឹងដោយសារខ្ញុំរវល់ការងារខ្ញុំច្រើនអញ្ចឹងទៅ។ ប៉ុន្តែយើងជា supervisor អញ្ចឹងយើងគួរតែជួយណែនាំពួកគាត់ហើយពួកគាត់ជាសិស្ស intern ថ្មីអញ្ចឹងណាអូនអញ្ចឹងយើងគួរតែជួយណែនាំពួកគាត់ឲ្យប្រាប់ពីរបៀបធ្វើការរបៀបអីហ្នឹងដោយសារពួកគាត់មកថ្មីអញ្ចឹងគាត់អត់ដឹងពីរបៀបរបបធ្វើការអីទេគាត់ទៅចេញពីសាកលវិទ្យាល័យមកអញ្ចឹងយើងបុគ្គលិកចាស់យើងគួរតែជួយណែនាំពួកគាត់។ ពីរបៀបធ្វើការពីអីចឹងណាជួយបង្រៀនមើលមើលពួកគាត់ផង។ បាទបងចាំឲ្យបាទចាំខ្ញុំព្យាយាមជួយណែនាំគាត់ឲ្យបានច្រើនឲ្យគាត់បានរៀនច្រើនពីក្រុមហ៊ុនយើងអញ្ចឹង។ បាទ។